សួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយបងប្អូនទាំងអស់គ្នាខ្ញុំមានចំណុចពិសេសមួយហ្នឹងហើយបងប្អូនអ្នកដែលប្រើ CapCut ណាហ្នឹងហើយបងប្អូនចង់បានរូបថតពីវីដេអូឬថាវីដេអូយើងអត់មានរូបថតទេតែយើងមានវីដេអូហ្នឹងតែយើងចង់ថតវាចេញជារូបភាពសន្លឹកណាចេញពីវីដេអូបងប្អូនអ្នកប្រើលើ CapCut ហ្នឹងគឺល្អមែនទែនហើយច្បាស់ល្អទៀតបងប្អូនណាចូលមកហ្នឹងហើយកុំឲ្យខាត់ពេលយូរនេះចូលមកចូលលើ CapCut យើងមកហើយខ្ញុំដឹងថាបងប្អូនថាจะមានគ្រប់គ្នា CapCut Pro កម្មវិធី CapCut ជាកម្មវិធីកាត់តវីដេអូមួយដែលល្បីជាងគេហើយហ្នឹងហើយដល់អញ្ចឹងបងប្អូនជិះលើនេះណាជិះលើនេះជិះលើនេះហ្នឹងហើយប៉ះឲ្យនេះមួយមកវានឹងបង្ហាញមីនូឧបករណ៍ជាច្រើនដែលបងប្អូនធ្វើហ្នឹងហើយមានច្រើនហ្នឹងហើយមានច្រើនបងប្អូនត្រូវការធ្វើអីបងប្អូនអាចមើលលើនឹងបានហ្នឹងហើយវាមានច្រើនមែនតើតែថ្ងៃហ្នឹងលើកយកតែមួយទេបងប្អូនហ្នឹងហើយយកមកបង្ហាញបងប្អូនគឺថតរូបភាពចេញពីវីដេអូនេះថតរូបភាពចេញវីដេអូនេះជិះនេះមកតែខ្ញុំគូវងហ្នឹងបងប្អូនណានេះប៉ះកន្លែងហ្នឹងមួយមកនេះប៉ះនឹងមួយពឹបវានឹងបង្ហាញឲ្យបងប្អូនជ្រើសរើសវីដេអូហើយឥឡូវខ្ញុំចង់បានវីដេអូនេះមួយរួចហើយចុចលើវីដេអូហ្នឹងហើយបងប្អូនចុចមកលើHD ឬហើយចុចជូនមកនេះអានេះជា clip វីដេអូបងប្អូនតែខ្ញុំចង់បានជារូបភាពហ្នឹងហើយខ្ញុំចង់បានជារូបភាពចង់បានរូបភាពដែលកន្លែង style ណាល្អល្អស្អាតនេះបងប្អូនគេគេប្រាប់ថាថតជារូបភាពនេះហ៎គឺនេះហ៎នេះតាមពិតវារូបភាពនេះវីដេអូទេតែបើសិនយើងចុចទៅវានឹងថតរូបភាពឲ្យយើងដូចស្វ័យវត្តតែម្ដងហ្នឹងហើយបានរូបភាពមួយហើយអញ្ចឹងបងប្អូនអូសរកន្លែងណាដែលស្អាតមួយទៀតមកនេះចុចថតមកនេះថតទៅបាន2ហើយ2រូបហើយយើងមើលចង្វាក់កន្លែងណាដែលយើងត្រូវថតនេះគឺបានទៅលើដែលបងប្អូនគាត់ចង់យករូបភាពពីវីដេអូហ្នឹងហើយយករូបភាពវីដេអូយកមកផុសយកមកអីគឺល្អមែនទែនបងប្អូននេះប៉ះមួយទៀតហ្នឹងហើយឥឡូវបាន3រូបហើយខ្ញុំយកចំណុចនេះមួយទៀតបាទចំណុចឃើញទឹកស៊ុបហ្នឹងហើយដូចថតទៀតឥឡូវបាន4រូបហើយក្នុងវីដេអូមួយហ្នឹងបងប្អូនយើងអាចយកកន្លែងរូបភាពកន្លែងណាក៏បានដែរហ្នឹងហើយតាមយើងត្រូវការហ្នឹងយករូបភាពកន្លែងនេះមួយទៀតខ្ញុំចុចថតទៀតនេះខ្ញុំចុចថតទៀតថតពុបឥឡូវដល់ក្រោយវាថតរួចហើយបងប្អូននេះយើងចុចនាំចេញមកនេះចុចពាក្យថានាំចេញនេះចុចពាក្យនាំចេញហ្នឹងមកឥឡូវប៉ះនាំចេញមកប៉ះហើយហ្នឹងមកឥឡូវវានាំចេញពឹបរួចហើយបងប្អូនចុចរួចរាល់មកនេះចុចរួចរាល់មកមិញបាន4សន្លឹកដល់អញ្ចឹងយើងចុចចេញមកនឹងយើងទៅមើលនៅលើgallery យើងមកនៅតែវាចូលអត់អា OK នេះរូបភាពអស់មិញ4សន្លឹកទៅណាអស់បានមួយសន្លឹកនៅកន្លែងណាអូនេះនេះអះមិនបានមួយសន្លឹកអញ្ចឹងអូស្ដែងមានន័យថាវាឲ្យយើងថតមួយសន្លឹកទៅហើយយើងចុចចុចគ្រាសម្ដងហ្នឹងហើយវាចុចទុំទុំគ្នាវាអត់ឲ្យអត់ទាំងអស់ហ្មងនេះអត់ឃើញទាំងអស់ហ្មងបងណាហ្នឹងហើយអញ្ចឹងសាកមើលទាំងអស់គ្នាបង